ប្រិមត្តចិត្តិមេត្រីស្ងាត់ស្ងាត់លោកគ្រូពេទ្យសង្ហាស៊ីមច័ន្ទពលឺបានទំលាយការពិតពីទំនាក់ទំនងជាមួយនឹងនាងដាវីនបាទបាទតារាចម្រៀងពន្លកថ្មីលោកស៊ីមច័ន្ទពលឺដែលមហាជនអ្នកគ្រប់គ្រងស្គាល់លោកតាមរយៈកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកខេមបូឌីអាយដលបាទហើយលោកជាបេក្ខជនមួយរូបដែលទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់មហាជនយ៉ាងច្រើនលើសលប់ផងដែរ បាទហើយកាលពីពេលថ្មីថ្មីនេះមានមហាជនក៏អ្នកគ្រប់គ្រងបាទមានការងឿងឆ្ងល់ជាខ្លាំងពីទំនាក់ទំនងដ៏ស្និទ្ធស្នាលរបស់កំឡោះសង្ហាស៊ីមច័ន្ទពលឺនិងតារាចម្រៀងមុខមានមុនស្នេហ៍នាងដាវីនបាទជាការពិតណាស់ជុំវិញចម្ងល់ទាំងអស់បាទមានអ្នកគ្រប់គ្រងមួយចំនួនបានដាក់ការសង្ស័យថាទំនាក់ទំនងដ៏ស្អិតរមួតនេះអាចជាទំនាក់ទំនងស្នេហាបាទនិងអ្នកគ្រប់គ្រងខ្លះទៀតបាទថាពិតប្រាកដណាស់បាទលោកស៊ីមច័ន្ទពល
បាទជាការកត់សម្គាល់តាមរយៈវីដេអូរូបភាពជាច្រើនបាទដែលមហាជនបានដាក់ការសង្ស័យថានេះអាចជារឿងពិតបាទតាមបទសម្ភាសន៍ជាមួយនឹងសារព័ត៌មានកត់សន្តិភាពបាទលោកស៊ីមច័ន្ទពលឺបានឲ្យដឹងថារាល់រូបភាពបាននឹងសកម្មភាពដែលមហាជនបានឃើញតាមរយៈការបង្ហោះរបស់លោកជាមួយនឹងនាងដាវីនបាទគ្រាន់តែជាការលេងសើចតែប៉ុណ្ណោះបាទដោយការពិតទៅគឺលោកនឹងដាវីនបាទគឺរាប់អានគ្នាជាធម្មតាតែប៉ុណ្ណោះ បាទມັນមានអ្វីលើសពីមិត្តនោះឡើយបាទហើយសកម្មភាពដែលអ្នកគ្រប់គ្រងបានឃើញកន្លងមកដូចគ្នាបាទគឺជាភាពស្និទ្ធស្នាលខុសធម្មតានោះគឺគ្រាន់តែជាការនឹករលឹកតែប៉ុណ្ណោះបាទបាទជុំវិញបញ្ហាទាំងអស់នេះបាទមហាជននៅតែមិនទាន់អស់ចម្ងល់បាទដោយអ្នកគ្រប់គ្រងខ្លះបានសួរថាតើស៊ីមច័ន្ទពលឺស្រឡាញ់មនុស្សប្រុសឬក៏មនុស្សស្រីបាទបាទតារាចម្រៀងមុខមានមុនស្នេហ៍រូបនេះបាទក៏បានបន្ថែមទៀតថា ជាការពិតទៅលោកស្រឡាញ់មនុស្សស្រីលោកមិនបានស្រឡាញ់មនុស្សប្រុសដូចគ្នានោះទេបាទបាទតារាវ័យ29ឆ្នាំរូបនេះបានបង្ហាញថាលោកក៏ធ្លាប់មានទំនាក់ទំនងស្នេហាដែរបាទប៉ុន្តែនាពេលនេះលោកក៏បានបែកគ្នាទៅហើយបាទហើយអត់សុខថ្ងៃនេះលោកក៏មិនទាន់មានទំនាក់ទំនងស្នេហាជាមួយនឹងអ្នកណាទៀតដែរបាទដោយគ្រាន់តែទុកឲ្យបេះដូងនៅទំនេរមួយរយៈសិនបាទហើយណាមួយមានការមមាញឹកបាទជាមួយនឹងការងារសិល្បៈជាខ្លាំង បាទហើយងាកមកមើលបាទពីទំនាក់ទំនងបាទជាមួយកញ្ញាយូរីវិញបាទគឺគ្រាន់តែជាមិត្តភក្តិតែប៉ុណ្ណោះបាទដោយការរាប់អានគ្នានេះប្រហែលជា 10 ឆ្នាំមកហើយបាទជាចុងក្រោយលោកស៊ីមច័ន្ទពលឺបាទគ្រាន់តែចង់បញ្ជាក់ពីទំនាក់ទំនងមិត្តភាពរបស់លោកតែប៉ុណ្ណឹងបាទហើយក៏ពុំចង់ឲ្យមហាជនបាទមានការយល់ច្រឡំពីរូបភាពស្និទ្ធស្នាលកន្លងមកនោះដែរបាទបាទអញ្ចឹងគ្មានការ ສະຫຼັງຄືອີ່ໂດຍໄດ້ລະໄປມິດຍົນຈະລອມເດບາດກ່ອນແຕ່ກອດຮອບອານບາດຄືຈະມິດທໍາມະດາປະນໍເດບາດ